ាឡាណាដែលរត់ប្រឆាំងទៅពួកឡានទៅខាងបង្កកនៅប្រទេសថៃហ្មងតែគាត់ទៅឲ្យឆ្លងកាត់នៅតាមបណ្ដាលភេជ្ជលេខ4ឆ្លងទៅខាងកោះកុងហ្មងណាបានបង្កទៅ88ហ្មងគាត់កំពុងតែឆ្លងត្រាប់អូមានតឡាញ់ទៅតាមទៅចាំនឹងហ្នឹងចាមានមេប្រិមត្តចាអត់អត់ដែលពីទៅបាងកកតាមហ្នឹងតែទៅប៉ោយប៉ែតពីឡានមកទីទៅទៅមកបាងកកមកមានប្រដៅប៉ោយប៉ែតដូឡាតាមខ្លួនមានកំហុសណាស់មកផ្លូវទៅនៅបីនេះយ៉ាពេល7ឆ្នាំហើយយើងនឹងថាឲ្យយកនឹងហ្នឹងយើងតែបើតាមមិនធ្វើខ្លាំងធ្វើអីគាត់និយាយតែមកដល់អញ្ចឹងណាចាដេញគាត់ចាញ់អត់ដេញចាញ់ទេប៉ុន្តែខ្លាំងនេះឲ្យដេញតកូននិយាយហើយបងទេនឹងគាត់ចាមិនស្មានដេញចាញ់នឹងអីតែពួកបីនឹងគឺគេឲ្យកូនមានទឹកទឹកទៅវិញមកទៀតតាមចូលធម្មការវាអត់ទៅធោះសម្រាប់គាត់អីអញ្ចឹងណាទៅធោះទៅខាងខាងគាត់ទៅខាងនេះយកឲ្យយ៉ាងណាគាត់ឲ្យយើងនៅមានកន្លែងចង់ទៅខ្ញុំយើងទៅក្នុងជីវិតមួយបានតែសាលេសកាត់ខាងអញ្ចឹងតែគាត់ទាំងចឹងគាត់ទាំងចឹងយើងមិនសកម្មភាពខ្ញុំមិនក្តីស្រឡាញ់អ្នកមិត្តមេត្តារបស់យើងឯណាមួយខ្ញុំមិនគិតថាខ្ញុំចង់ទៅដល់អីចង់ទៅដល់ទៅមកខ្ញុំគិតថាខ្ញុំស្គាល់អូជីខ្ញុំសំលងចាំអញ្ចឹងមិនខានទេនេះខ្ញុំស្គាល់អូជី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 មកពីណាក៏មកតាមខ្ញុំមានលុយមានកាក់មានការងារល្អមានឋានៈល្អមានសុខភាពយើងក៏រស់នៅបែបប្រមាណឆ្នាំក្រោយក៏ផង The harder I work The harder I work តែលុយកាន់តែមានគុណភាពគឺថាណោះស្ដាយលុយអញ្ចឹងខ្ញុំបានស្ដាយតែវាមិនបានត្រឡប់មកដូចតែនៅមួយក្នុងអនាគតអញ្ចឹងខ្ញុំក៏ពិចារណាសម័យក្នុងកម្រិតនេះតែបានមានឆ្ងាយខ្ញុំមិនដឹងថាមានអីទេតែមិនដឹងថាអូខេខ្ញុំទៅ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 តែខ្ញុំមានអាហារឆ្អែតហើយខ្ញុំសាច់ខ្ញុំបាយអីឆ្អែតហើយយើងទៅតាមបន្លាយទៅវាបានតិចភាគរយតិចភាគរយគេថាពេលដែលយើងឈាមឆ្អែតទៅយើងដាក់អីស្រូបយកណាមួយតែຕ້ອງទៅនឹង M size គឺយើងដឹងក៏វាតូចមួយនេះយក M size ឬក៏ជីវិតរបស់ខ្លួនឯងណាចាចាគឺរបៀបលក្ខណៈឆ្អែតអាខាងក្នុងខាងក្នុងរបស់អាតែដូចរាងកាយពៀនតូចបើយើងកំពុងធ្វើការស្រូបយកទៅប្រើដល់ពេលយើងដាក់ពួក M size ពួកបន្លែទៅយកពៀនល្វល់ពួកសម្រាមមួយទៅទៅយើងបានជាប្រយោជន៍ insane តែតាមវិស័យទៅដល់តាមប្រព័ន្ធប៉ុណ្ណឹងចប់ចេញតែញ៉ាំបន្លែមិនដាក់ពីបន្លែមកតាមទៀតគឺត្រឡប់ពីមិនតាមណាមកតាមវិញបានតាមមកវិញទៅអញ្ចឹងគឺ